សួស្តីបងប្អូនមិត្តយុវវ័យនិងប្រិយមិត្តដែលនិយមចូលចិត្តទស្សនាវីដេអូតាម YouTube វិទ្យាមិត្តថ្ងៃនេះខ្ញុំនឹងមានវីដេអូមួយទាក់ទងនឹងបច្ចេកទេសរថយន្តបាទទាក់ទងនឹងខាតិចណូឡូជីហើយខ្ញុំបង្កើត Channel ថ្មីមួយឈ្មោះថាខាតិចណូឡូជីហើយថ្ងៃនេះខ្ញុំនឹងរៀនអ្វីៗដែលទាក់ទងនឹងរថយន្តទាំងអស់តែម្ដងបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងរៀនអំពីនេះថាយើងចង់ឲ្យកញ្ចក់ជំហៀងយើងមកចក់មើលក្រោយរបស់យើងហ្នឹងវាបាត់បើកអូតូអញ្ចឹងធំនឹងវាមានប៊ូតុងចុចអញ្ចឹងនេះជាប៊ូតុងចុចបាទអញ្ចឹងនេះទីតាំងដែលយើងមកដាក់មកឆ្វេងមកស្ដាំអញ្ចឹង air នេះបានន័យថាឆ្វេង left right air នេះ right hand left ចាំនេះ left hand អញ្ចឹងបើយើងចង់ឲ្យកញ្ចក់ខាងស្ដាំធ្វើការយើងកាច់មក air បើយើងចង់ឲ្យកញ្ចក់ខាងឆ្វេងធ្វើការយើងកាច់មក air បន្ទាប់មកលើទីហោះយើងទីហោះកាច់មក lអញ្ចឹង L យើងកាច់មក L មានថា left hand អញ្ចឹងឲ្យវាអូតូវាដែរឥឡូវយើងចុចលើនេះមកនេះបាទអូខេបាទអញ្ចឹងឥឡូវយើងមើលអានោះតើវាដើរអត់បាទបាទនេះអូខេបាទអញ្ចឹងយើងចង់ឆ្វេងដាំលើក្រោមអូខេបាទអញ្ចឹងនេះគឺជាវិធីដែលយើងចុចបានហៅថាចុចកញ្ចក់ដែលចុចកញ្ចក់តារេកញ្ចក់ចំហៀងហ្នឹងបានហៅថាវាឲ្យវាបត់បែននៅដែលយើងចង់បានហៅថាយើងពិបាកមើលឬក៏យើងចង់ឲ្យវាឡើងលើចុះក្រោមបត់ងាកឆ្វេងងាកស្ដាំអញ្ចឹងណាអូខេអញ្ចឹងយើងមានប៊ូតុងនេះបាទមានប៊ូតុងនេះគឺយើងចង់វាជាលើកញ្ចក់ឆ្វេងយើងកាច់មកទីតាំង Lយើងអត់មានថា left hand យើងចង់កាច់ទៅយើងចង់ជាស្ដាំពីយើងកាច់មក air មានថា right hand តោះយើងចុចនេះតុង4នេះបាទអញ្ចឹងនេះគឺជាប្រភេទរថយន្ត Vigo បាទ Toyota Hilux Vigo បាទអញ្ចឹងវីដេអូនេះខ្ញុំបានសូមចប់តែប៉ុណ្ណឹងសូមអរគុណច្រើនសម្រាប់ការបានការទស្សនារបស់បងប្អូនបាទសូមអរគុណជួបគ្នាវីដេអូលើក្រោយទៀត